Manchester United បានឯកដឹងថាពួកគេនឹងត្រៀមຈັດវិធានការមានប្រសិទ្ធភាពណាមួយទៅលើការរើសអើងជាតិសាសន៍ក្រោយពីខ្សែការពារ Ashley Young បានរងការប្រមាថកីឡាករវ័យ33ឆ្នាំបានក្លាយជាមុខសញ្ញានៃការរើសអើងជាតិសាសន៍ក្រោយពី Man U ធ្លាក់នៅក្នុងវគ្គ8ក្រុមចុងក្រោយពានរង្វាន់ UEFA Champions League ក្រោយចាញ់ FC Barcelona ក្នុងលទ្ធផល 3-0 យ៉ាងត្រូវបានក្រុមអ្នកគាំទ្ររិះគន់ចំពោះទម្រង់លេងហើយការប្រមាថនេះបានបន្តកើតមានតាមបណ្ដាញសង្គមផងដែរបន្ទាប់ពីបញ្ចប់ការប្រកួតក្លឹបបីសាយក្រហមបានអះអាងថាពួកគេថ្កោលទោសទៅលើការបញ្ចេញមតិពីការប្រកាន់ពូជសាសន៍ហើយពួកគេកំពុងតែព្យាយាមធ្វើការកំណត់អត្តសញ្ញាណបុគ្គលពាក់ព័ន្ធរឿងនេះផងដែរដើម្បីចាត់វិធានការក្នុងការប្រឆាំងទៅនឹងអ្នកទាំងនោះ